បាទនេះគឺជាលទ្ធផលដែលយើងទទួលបានក្រោយពីការជួសជុលវារួចមកបាទឥឡូវនេះយើងសាកល្បងឃើញថាវាអូខេហើយបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទថ្ងៃនេះណែនាំអ្នកទាំងអស់គ្នាអំពីការជួសជុលអំពូលចាស់ខូចបានដោយខ្លួនឯងងាយស្រួលបំផុតដោយយើងគ្រាន់តែប្រើតែខ្មៅដៃមួយប៉ុណ្ណោះបាទហើយនេះគឺជាអំពូលខូចដែលខ្ញុំរើសបានពីធុងសំណាមហើយឥឡូវនេះខ្ញុំបាទធ្វើការសាកវាបាទគឺវាអត់ភ្លឺទេបាទគឺវាខូចហើយឥឡូវនេះខ្ញុំចាប់ផ្ដើមមូរវាចេញបាទបន្ទាប់មកគឺយើងត្រូវការដោះគម្របវាចេញបាទដើម្បីយើងមើលថាតើវាឆេះអំពូលមួយណាបាទឥឡូវនេះយើងដោះចេញមកហើយបាទឃើញថាអំពូលនេះមានខូចអំពូលមួយបាទគឺដាច់អំពូលមកគ្រាប់ប៉ុន្តែយើងអត់អស់ចិត្តឥឡូវយើងសាកវាលើមើលបាទគឺនៅតែមិនភ្លឺបាទពីព្រោះថាវាខូចបាត់ទៅហើយបាទវាអត់ភ្លឺទេឥឡូវនេះយើងចាប់ផ្ដើមដោះវាចេញហើយយើងឆែកមើលម្សាទៀតនេះបងប្អូនចំណុចដែលខ្មៅនេះបាទនៅលើអំពូលនេះគឺអំពូលមួយក្របនឹងវាខូចបាត់ទៅហើយបាទដែលវាបណ្ដាលឲ្យអំពូលផ្សេងទៀតវាមិនភ្លឺឥឡូវនេះយើងចាប់ផ្ដើមឆ្កឹះវាចេញមកឆ្កឹះអាចជ័រអំពូលនៅលើហ្នឹងបាទឆ្កឹះឲ្យអស់មកឲ្យឃើញតែសអញ្ចឹងបាទស្រួលយើងយកខ្មៅដៃមកគូសបាទកោសវាអស់មកបាទឥឡូវនេះយើងកោសវាស្អាតអស់ហើយបាទបន្ទាប់មកយើងមានតែខ្មៅដៃមួយទេបាទបញ្ជាក់បងប្អូនបាទបងប្អូនមានសំណល់បងប្អូនអាចផ្សារបាទសំទោសអាចផ្សារវាជាមួយគ្នាឲ្យជាប់គ្នាក៏បានដែរឬក៏មួយយ៉ាងវិញទៀតមានខ្មៅដៃដូចខ្ញុំបាទអញ្ចឹងយើងគ្រាន់តែគូសវាអញ្ចឹងមកបាទគូសវាឲ្យច្រើននៅកន្លែងដែលអំពូលនឹងដាច់ដែលយើងបានកោសរួចហ្នឹងបាទគូសវាអញ្ចឹងមកបាទគូសវាឲ្យច្រើនមកបាទគូសដូចខ្ញុំបាទបញ្ជាក់នៅក្នុងវីដេអូហ្នឹងបាទគូសអញ្ចឹងមកបាទឥឡូវនេះយើងគូសរួចរាល់ហើយយើងចាប់ផ្ដើមតេស្តសាកល្បងមើលតើវាភ្លឺឬអត់បាទតោះឥឡូវចាប់ផ្ដើមមើលទាំងអស់គ្នាបាទអូខេបាទពិតជាមិនធម្មតាទេបាទភ្លឺរបស់គេមែនបាទពីមុនខ្ញុំធ្លាប់តែឮគេនិយាយបាទឥឡូវនេះខ្ញុំតេស្តសាកល្បងខ្លួនឯងមើលពិតជាអូខេមែនបាទគឺអាចជួសជុលបានអញ្ចឹងបងប្អូនអាចធ្វើបានបាទធ្វើខ្លួនឯងបាននៅផ្ទះបាទឥឡូវនេះយើងដាក់កំហុសវាចូលទៅវិញហើយឥឡូវនេះយើងតេស្តវាទៀតលើមើលបាទអូខេនៅភ្លឺធម្មតាបាទអរគុណច្រើនបងប្អូនបាទ